ឯមកផ្ទះណាគ្នាណាខ្ញុំមកផ្ទះហោះនេះអូមកទឹកគ្នាអូយនេះមកត្រៃពេញគេមកខ្ញុំព្រៃវាណាណាគ្នាខ្ញុំក៏ថនមកពេលប៉ុណ្ណឹងខ្ញុំចាប់ដាក់ទ្រូងវិញដោយសារខ្ញុំប្រឡែងវាថ្ងៃមិញខ្ញុំមកដល់ម៉ោង5ប្រឡែងមិន1ម៉ោង2ម៉ោងឯងនេះឡើយចាប់ដាក់ទ្រូងវិញមេមួយក្រាមឯងគ្នាតែខ្ញុំអត់ទូដាក់មេមួយទៀតអញ្ចឹងមានដាក់ចូលគ្នាដល់អស់ដោយថាខ្ញុំមកបាននៅផ្ទះអញ្ចឹងយើងចាប់ដាក់ទ្រូងហ្នឹងឯងខ្ញុំយ៉ាងមានប៉ុណ្ណឹងឯងគ្នាខ្ញុំជួបគ្នានៅវីដេអូក្រោយបាយបាយ